ជំរាបសួរអ្នកទាំងអស់គ្នាសុខសប្បាយជាទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាសុខសប្បាយធម្មតាទេថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb eat out តើ eat out មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច eat out គេឲ្យនិយមន័យថា to have a meal in a restaurant instead of at home មានន័យថាយើងទៅញ៉ាំអាហារក្រៅផ្ទះដូចយើងទៅញ៉ាំអាហារនៅភោជនីយដ្ឋានឬក៏ទីកន្លែងញ៉ាំអីហើយ phrasal verb មួយនេះយើងត្រូវតែសរសេរជាប់គ្នាយើងមិនអាចមាន object នៅ between eat ហើយនិង out បាននោះទេពាក្យ eat out យើងត្រូវតែសរសេរជាមួយគ្នាតើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 I can't eat out with my friends for a while I មានន័យថាខ្ញុំ can't មានន័យថាមិនអាច eat out មានន័យថាទៅញ៉ាំអាហារក្រៅផ្ទះ with my friends មានន័យថាជាមួយមិត្តភ័ក្តិរបស់ខ្ញុំ for a while មានន័យថាមួយរយៈ I can't eat out with my friends for a while តើយើងទៅមើលឧទាហរណ៍មួយទៀត How often do you eat out How often គេចង់សួរពីភាពញឹកញាប់ Do you eat out ដែលអ្នកទៅញ៉ាំអាហារក្រៅផ្ទះ How often do you eat out តើអ្នកទៅញ៉ាំក្រៅញឹកញាប់ដែរឬទេគេចង់សួរថាហើយប៉ុន្មានដងមួយអាទិត្យគេចង់សួរពីភាពញឹកញាប់ដែលអ្នកទៅញ៉ាំអាហារក្រៅផ្ទះ Okay How often do you eat out តើឥឡូវយើងទៅមើលឧទាហរណ៍បន្ទាប់ Eating out on a daily basis can be very expensive. Eating out មានន័យថាយើងទៅញ៉ាំអាហារក្រៅផ្ទះ on a daily basis មានន័យថាជាប្រចាំថ្ងៃ can be very expensive មានន័យថាវាធ្វើឲ្យអ្នកចំណាយលុយយ៉ាងច្រើន Eating out on a daily basis can be very expensive. ឧទាហរណ៍មួយទៀតI save a lot of money by not eating out often. I មានន័យថាខ្ញុំ save មានន័យថាសន្សំ a lot of money លុយជាច្រើន by not eating out ដោយមិនទៅញ៉ាំអាហារក្រៅផ្ទះ often មានន័យថាញឹកញាប់ I save a lot of money by not eating out often. តើយើងទៅមើលឧទាហរណ៍បន្ទាប់I would eat out a lot if I didn't know how to cook. I មានន័យថាខ្ញុំ would eat out មានន័យថាទៅញ៉ាំអាហារក្រៅផ្ទះ a lot មានន័យថាជាញឹកញាប់ if មានន័យថាបើសិនជា I មានន័យថាខ្ញុំ didn't know មានន័យថាមិនដឹង how to cook របៀបធ្វើម្ហូប I would eat out a lot if I didn't know how to cook. Clear នេះគឺចង់មានន័យថាបើខ្ញុំមិនចេះធ្វើម្ហូបដែលខ្លួនឯងនៅផ្ទះខ្ញុំប្រហែលជាទៅញ៉ាំអាហារខាងក្រៅជាញឹកញាប់ I would eat out a lot if I didn't know how to cook. តើយើងទៅមើលឧទាហរណ៍បន្ទាប់ My family eats out once a week. My family មានន័យថាក្រុមគ្រួសារខ្ញុំ eats out មានន័យថាទៅញ៉ាំក្រៅ once a week ម្ដងមួយអាទិត្យ My family eats out once a week តើយើងទៅមើលឧទាហរណ៍បន្ទាប់ Why don't we eat out tonight Why don't we ហេតុអ្វីបានជាពួកយើងមិន eat out ទៅញ៉ាំអាហារក្រៅ tonight យប់នេះ Why don't we eat out tonight Clear នេះដូចជា suggestion យើងប្រាប់ថាតើយើងទៅញ៉ាំអាហារក្រៅផ្ទះយប់នេះមិនបាច់ធ្វើម្ហូបអីទេ Why don't we eat out tonight ឧទាហរណ៍ចុងក្រោយរបស់យើង I don't feel like eating out tonight I don't feel like មានន័យថាខ្ញុំមិនមានអារម្មណ៍ eating out ទៅញ៉ាំអាហារក្រៅផ្ទះ tonight យប់នេះ I don't feel like eating out tonight មានន័យថាខ្ញុំគ្មានអារម្មណ៍ទៅញ៉ាំអាហារក្រៅផ្ទះទេយប់នេះ I don't feel like eating out tonight
I can't eat out with my friends for a while. How often do you eat out? Eating out on a daily basis can be very expensive. I save a lot of money by not eating out often. I would eat out a lot if I didn't know how to cook. My family eats out once a week. Why don't we eat out tonight? I don't feel like eating out tonight. មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំបាននេះឡើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye